្នាសតតែជារឿងនិស័យជឿទេថាគ្រប់យ៉ាងនៅលើផែនដីគេរៀបចំទ្វីបលោកស្រស់ស្អាតអាចនាំមនុស្សម្នាក់ទៅប្រកាសអោយក៏អរគុណបេះដូងតាមតែបង្កើតអោយមានថ្ងៃនេះខ្ញុំផែនដីនេះធំយ៉ាងណាក៏នៅយល់ថាតើជាងការស្រឡាញ់នេះដែរព្រះច័ន្ទភ្លឺស្អាតមែនទេនឹងតែចាញ់ពន្លឺបេះដូងមនុស្សដែលតែងតែឲ្យដំឡៃយើងស្រឡាញ់យើងអាចយល់ពីយើងI'm